ពីក្រោយអែមណាមើលពីក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាតាមមើលមើលពីក្រោយរកដល់ហើយដំណើរមួយមួយឲ្យចិត្តបងរួមជួយអូនតាមមួយមួយឲ្យបងចាប់អារម្មណ៍បើសិនជាបានមុខមុំមកធ្វើជាគុំថាយ៉ាងណាទេបងមិនត្រាធំមាសមីមិនឲ្យទុកណាទុកនៅក្នុងផ្ទះតាហូននេះចាប់អារម្មណ៍លោកបងលោកបងលោកបងថាទេបងកាក់អត់លោកហើយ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 មេជាចិត្តបងខ្លះទេបងទៅមកមានស្នេហ៍បងលោកក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាតាមើលពីអូនពីក្រោយរីងលយដល់ហើយណាមួយមួយធ្វើឲ្យចិត្តបងជួយឲ្យតាមួយមួយឲ្យបងចាប់អារម្មណ៍បើសិនជាបាននៅកាន់ក្រៅលើកទី1ខ្មៅស្រស់ស្អាតបាទមែនបាទទៅជួបលើកទី1បាទថ្ងៃនេះបាទពិសេសមែនទែនបានជួបម្ចាស់ពៀននិយាយទៅគឺចង់ប៉ះម្ចាស់ពៀនគេលួចយើងបានពៀនដែរបាទមិនបានពៀនគេបានពៀនយើងបានពៀងពៀនពៀនពៀងពៀនពៀងពៀងចាពៀងពៀងពៀងពៀនហើយកាន់ពៀនពៀងបោតធុងបានម្នាក់មួយកុំឲ្យទៅញុំម្នាក់ឯងលំអៀងបាទទៅទាំងអស់គ្នាហ្មងណាជួយបានដល់ទឹកឥឡូវបញ្ញាគេភ័យនេះដល់ពេលលេងសើចច្រើនពេកបញ្ញាភ័យព្រោះបញ្ញាបានណាតែតែលេងសើចយើងនិយាយច្រើនអត់និយាយរកគ្នាយំហ្មងបាទឥឡូវសើចយំមួយអីចឹងបញ្ញាស្គាល់មីងទៅស្គាល់មីងអត់ម៉ៃមកស្គាល់ស្គាល់អូយ៉ាតែអត់ស្គាល់ចាឥឡូវជូនអ៊ីជីតានមកបញ្ញាម្ដងសិនម្ដងប្រុសជាតិគូលែនបាទពួកបញ្ញាទៅមកលើកដំបូងអញ្ចឹងអត់ទាន់ស្គាល់ចិត្តស្គាល់ថ្លើមគ្នាសង្ឃឹមថាយើងជួបគ្នារៀងញឹកតិចទៅគឺបានដឹងហើយបាទមកថ្ងៃនេះរសជាតិគូលែនសិនមកលើកក្រោយរសជាតិផ្សេងបាទជួយបើឲ្យញ៉ាំគ្រប់រសជាតិឲ្យស្គាល់ទាំងអស់ហ្មងអត់បានទេហ៎ម្ដងបាទមកឆាក់អញ្ចឹងបានតែមួយតែទេបាទអូយកំណាញ់ណាស់នឹងក្រោយគេដាក់តង្កេះចាឥឡូវបញ្ញាញ៉ាំតិចសិនយកកម្លាំងណាព្រោះថាច្រើនបត់គួសមដែរចាឲ្យបងប្អូនប្រកាសជាផ្លែអារម្មណ៍ហីបើខ្ញុំវិញខ្ញុំចូលចិត្តបញ្ញាឈៀងបាត់ចុងក្រោយមិញនេះអូស្ដាប់
អត់អីគាត់ញ៉ាំហើយសុំឲ្យគាត់បញ្ចេញតិចឲ្យរងល់គាត់គលេងណាមើលពីក្រោយអេណែមើលមិញតសើនៅក្រោយតអូបរូណាត់ពេញចិត្តបាទគេកលេងតិចគាត់លឺភ្លេងបាត់ហ្នឹងគឺចង់រមហ្មងអញ្ចឹងឥឡូវសុំឲ្យរងល់គាត់ហ្មងមកតិចចាប់អារម្មណ៍ចាប់អារម្មណ៍នឹងបងទេកន្លែងហ្នឹងមកឥឡូវបញ្ញាសុំបង្ហាញតិចមកណាអូនតោះអូខេតោអូនចាប់អារម្មណ៍នឹងបងឈប់ឈប់មកសុំជួយឲ្យ dancer របស់យើងមកសុំជួយមកមុខបាទជួយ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 បញ្ញាហ៊ានបញ្ញាហ៊ានញ៉ាំខ្ញុំទេបញ្ញាហ៊ានញ៉ាំខ្ញុំទេសុំជួយមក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 សុំជួយមកហាហេហេហ៎ពីក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបើមើលពីក្រោយថាមើលពីក្រោយអែមណាបាទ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 ឈប់ឈប់អាយរួមចង់ងាប់មើលធំបាសណោសំខាន់សំខាន់គ្នារ៉េបដែរកន្លែងកន្លែងពូលលឿនណាព្រោះតែដល់ពេលសានឯងកវីអញ្ចឹងគ្នាក៏ឈៀងអាប្រូមើលពីក្រោយអែមណាហ្មងទៅតើចង់រឿងវីវក់អរគុណច្រើនបញ្ញាថ្ងៃនេះសប្បាយចិត្តអត់ពេលដែលមកដល់ស្ទូឌីយោហើយបងប្អូនចូលរួមច្រើនណាសំខាន់គឺបងប្អូនអញ្ញឹមទាំងអស់គ្នាតែម្ដងខ្ញុំពិតជាមានរំថាសប្បាយចិត្តដូចសារដែរពុកមកបងប្អូនមកច្រាំងកោះកនេះបាទហេសួរខ្ញុំពិតជាអារម្មណ៍សប្បាយចិត្តសួរតែចុងក្រោយពីរម៉ាត់មិញហ្នឹងស្ទាយសើចរបស់បញ្ញាព្រោះតើបាទឥឡូវជូនពរបងប្អូនឯងហីហីចុងក្រោយទៀតតាហេតាជីចុងក្រោយក៏សូមជូនជីដំបងក៏សូមជម្រាបសួរដល់ពុកមកបងប្អូនអ៊ំប្រុសស្រីដែលអញ្ជើញចូលរួមទស្សនានៅទីនេះផ្ទាល់ក៏ដូចជាទស្សនានៅតាមគេហដ្ឋានដែលអញ្ជើញដែលចំណាយពេលវេលាសាយសាន តទៀតតទៀតតទៀតដែលចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមទស្សនាការប្រគំតន្ត្រីអ៊ីជីតាន់បាទសោយមួយទៀតមកសុំជួយបន្តទៀតបាទហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនអ៊ំប្រុសស្រីឲ្យមានសុខភាពល្អសំណាងល្អអញ្ជើញទៅណាមកណាសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារផងដែរអរណាស់អរណាស់តាប៉ុណ្ណេះតាប៉ុណ្ណេះជួបប្រេមរបស់បញ្ញាអញ្ចឹងសំគាល់ថាបញ្ញាកម្មវិធីបាទដូចជាពូក៏សូមជូនពរបញ្ញាឲ្យទទួលបានការគ្រប់គ្រងកាន់តែខ្លាំងក្លាជាបន្តទៀតណាអូថ្ងៃក្រោយបញ្ញាមកបាទស្ដាយបញ្ញាស្ដាយបាទបញ្ញាបញ្ញាអីណែក្មួយហ៎អត់អីផងបាទសុំថែមដែរមកអត់អីណែអូគេអរគុណអរគុណច្រើនថ្ងៃក្រោយមកលេងអ៊ីជីតានទៀតណាអរគុណអរគុណឥឡូវសូមផ្ដោតសន្តិរាយជូនដល់បញ្ញាខ្លះខ្លះដល់គ្នាមួយនៅវេក្រៅបងប្អូនសមាជិកជាបន្តទៀតជាមួយនឹងកម្មវិធីរបស់យើងផ្ដោតជូនសម្រាប់ពេលនេះសូមកាត់យ៉ាងសម្រាប់បន្តិចសិន